បងចេញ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 អង្គុយបងអង្គុយសិនណាបង ទៅមកនេះវាធ្វើ ហេទុកឲ្យមែនញ៉ាំ បងបាញ់តាមតាមឯងគាត់ម៉ែខ្ញុំហ៎មិនចឹងបងតដែរដែរ អូណាឈើពេកហើយ ឥឡូវសុំតណាមែនណាសុំតមែនណាតែសុំតខ្ញុំអត់ដឹងវិញហ្មង ម៉ែខ្ញុំឆ្ងល់ម៉ែឯងដល់ហើយរាល់ថ្ងៃលុយក៏មានឡានក៏មានហើយចូលចិត្តតែងខ្លួនស្រាស្រាម៉ែម៉ែ ទៅមកចូលមកនេះហូបបានយូរ តែងខ្លួនស្រាស្រាយ៉ាងទៅណាទៅណីបាក់មុខញ៉ាំណាម៉ែ អើម្នេះអើម្នេះ បានម៉ែ ភ្លឺណាស់ភ្លឺណាស់អញមេហើយអងៃស៊ីពាក់ខែនេះ បានម៉ែបាទសុំទោសម៉ែ ឥឡូវអញឃ្លានហើយជូនអញទៅស៊ីយតិចណែ អូភ្ញៀវមកហើយអូយតែប៉ុណ្្នឹងរួចដឹងរុយសតហើយអាមកមេយើងចាស់សិនមកមេយើងចាស់ញ៉ាំអីសិនណាមកអាវបងស្អាតណាស់បងអ្នកធំហ្មងនេះបងសុំចាប់ដៃមួយបងវាឆ្ងាយបងមក ចុះថ្ងៃធ្វើមកចឹង អេគុំគុំមកមកគុំ អង្គុយអង្គុយញ៉ាំអីសិនបងញ៉ាំអីសិនហូបងចេញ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 អង្គុយបងអង្គុយសិនណាបង ទៅមកនេះវាធ្វើ ចុះថ្ងៃលើត្រាប់ត្រាប់ចឹង អេគុំគុំគុំមកគួយសិនគួយសិន បងញ៉ាំអីគេដែរបង ប៊ីឆាមួយ នៅសៀមសួរបកសួរមេ បងមកជុំ គុំគុំគុំ ម៉ែម៉ែមានបណ្ដង ហេទុកឲ្យមេអ្នកញ៉ាំ បងបាញ់តាមតាមឯងគាត់ម៉ែខ្ញុំហ៎មិនចឹងបងតដែរដែរ អូណាឈើពេកហើយ ឥឡូវសុំតណាមេណាសុំតមេណាតែសុំតខ្ញុំអត់ដឹងវិញមេអើមេញ៉ាំមេណា អាប់កេតប្រាញ់ហើយ អត់អីមេអត់អីទេប្រហែលខ្ញុំនេះសបកត់ទៀតមេ ណាប់ណាប់ចឹងអានេះ មេខ្ញុំមានសបកក់សក់យូវែលមានទាំងអប់មានទាំងបតុនមេខ្ញុំកក់សក់អស់មេមេអានេះសបកក់សក់យូវែលអានេះកក់អស់មេអូចាក់ក្បាលមេ ចា មេសាប៊ូកក់សក់យូវែលហ្នឹងមេល្អប្រើណាដូចលេងពណ៌សក់ដូចមេហ្នឹងអូតែឆេះសក់ឆេះអីសាប៊ូកក់សក់យូវែលជួយបានមេសាប៊ូកក់សក់យូវែលហ្នឹងមេមានទាំងកក់មានទាំងអប់ទៀតមេឥឡូវខ្ញុំលេងទឹកឲ្យមេមេមេខ្ញុំអប់សក់ឲ្យមេអូសក់រយរយរយដូចមេអញ្ចឹងប្រើទៅល្អហ្មងសំខាន់ដូចមេលេងពណ៌សក់ច្រើនចឹងអត់សូវមានសំណើមចឹងប្រើទៅមានសំណើមល្អហ្មងមេសាប៊ូកក់សក់យូវែលល្អណាស់មេ សាប៊ូកក់សក់យូវែលហ្នឹងមេល្អប្រើខ្លាំងមែនតើហ្មងមានទាំងកក់មានទាំងអប់បើមេចង់បាននេះអាចរកទិញបានតាមតំណាងចែកចាយគ្រប់25ខេត្តក្រុងមេ បងប្អូនទាំងអស់គ្នាប្រកាសជាបានស្គាល់សាប៊ូកក់សក់ US សេរីចាស់ត្រូវហើយចឹងឥឡូវនេះគឺក្រុមហ៊ុនបានចេញជាមួយនឹងសាប៊ូកក់សក់សេរីថ្មីមួយមុខទៀតđấyដែលសាប៊ូកក់សក់ US សេរីចាស់ក៏នៅតែបន្តមានលក់នៅលើទីផ្សារបានដូចធម្មតាគ្រាន់តែឥឡូវនេះក្រុមហ៊ុនបានបញ្ចេញសេរីថ្មីមួយទៀតហើយបាទហើយបើនិយាយពីសាប៊ូកក់សក់សេរីថ្មីដែលខ្ញុំកំពុងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាវិញណានិយាយពីថាក្លិនវិញនឹងក្អូបហើយពពុះច្រើនខ្លាំងមែនទែនបាទពពុះច្រើនជាងសាប៊ូកក់សក់ដទៃហើយអត្ថប្រយោជន៍វិញគឺថាល្អខ្លាំងបំផុតសម្រាប់សក់ឡើងប្រេងសម្អាតសក់បានស្អាតល្អហើយធ្វើឲ្យសក់ទន់ភ្លឺរលោងហើយមួយវិញទៀតងាយស្រួលខ្លាំងមែនទែនបាទសម្រាប់បងបងដែលគាត់ខាងសាឡនណានិយាយពីថាគាត់ប្រើជាមួយសាប៊ូកក់សក់ UY សេរីថ្មីហ្នឹងណានិយាយទៅដាក់តែបន្តិចគឺថាពពុះពេញក្បាលតែម្ដងបាទសារតែសាប៊ូកក់សក់ UY ចេញថ្មីនេះគឺថាក្លិនក្រអូបហើយពពុះច្រើនទៀតផងអ្នកទាំងអស់គ្នាបាទនិយាយពីថាពពុះនេះគឺថាឡើងពេញក្បាលតែម្ដងដូចឃើញខ្ញុំកក់សក់ឲ្យគ្រូតូចចឹងហើយមួយទៀតខ្ញុំសូមបញ្ជាក់អំពូនអ្នកគ្នាបាទសម្រាប់សាប៊ូកក់សក់ UY សេរីចាស់ហើយនិងសេរីថ្មីក្រុមហ៊ុននៅតែបន្តធ្វើព្រមគ្នាព្រោះដោយសារខាងក្រុមហ៊ុនគឺគាត់ធ្វើដើម្បីតម្រូវការទៅលើបញ្ហាសក់បងប្អូនទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ប្រើជាមួយនឹងសេរីចាស់ត្រូវបងប្អូនទាំងអស់គ្នាអាចបន្តប្រើទៀតបានតែបើបងប្អូនទាំងអស់គ្នាចង់សាកប្រើជាមួយនឹងសាប៊ូកក់សក់សេរីថ្មីបងប្អូនទាំងអស់គ្នាអាចធ្វើការទិញបានដូចគ្នា Uwell សក់ស្អាតភ្លឺរលោងត្រឹមតែរយៈពេល7ថ្ងៃ។